ដាយដៅអាចារ្យធំលើកឡើងបែបនេះថាទំពាំងរលួយវងនេះចាញ់ក្បាលមួយកំទឹកមួយថ្មីថ្មីនេះមហាជនអ្នកប្រាស្រ័យបណ្ដាញសង្គមបានមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីមានការចែកចាយនៅវីដេអូឃ្លីបមួយបង្ហោះនៅលើបណ្ដាញសង្គម Facebook បានแชร์តតគ្នាអំពីសកម្មភាពក្មេងសេះសាលាមួយក្រុមភេទទី3និងស្រីបានប្រួតគ្នាវិសេសស្រីម្នាក់នៅដៃវៀលមួយកន្លែងតែគេសង្ស័យថាហេតុការណ៍នេះកើតឡើងក្នុងភូមិសាស្ត្ររាជធានីភ្នំពេញ តាមរយៈវីដេអូដែលត្រូវបានគេចែកចាយនោះឃើញថាបកគលជាភេទទី3ម្នាក់និងបាក់ពូបានប្រាស់ប្រាំអបអរហឹង្សាទៅលើក្មេងស្រីជំទង់ម្នាក់ទៀតដែលជាកູ່ទំនាស់ខណៈដែលចោមនៃរឿងរ៉ាវនេះมันទាន់ដឹងច្បាស់ថាផ្ដើមចេញពីរឿងអ្វីនោះទេតែត្រង់ចំណុចមួយនេះបកគលភេទទី3បាននិយាយថាគេជាសិស្សថ្នាក់ទី11នៅវិទ្យាល័យហ៊ុនសែនចាក់អងរេក្រោយបានឃើញការចែកចាយនៅវីដេអូនេះកម្លាំងនគរបាលរាជធានីភ្នំពេញនៅល្ងាចថ្ងៃទី4ខែមករា ឆ្នាំ2024នេះបាននឹងកំពុងធ្វើការស្រាវជ្រាវដើម្បីស្វែងរកចាប់គ្រត់ខ្លួនជនដៃដល់យកមកធ្វើការសួននាំនិងจัดការតាមនីតិវិធីទន្ទឹមនឹងគ្នានេះសមាតកិច្ចក៏បានអព្វវនីវដល់អាណាព្យាបាលរបស់ក្មេងៗសេះសាលាមួយក្រុមនេះឲ្យនាំកូនៗរបស់ខ្លួនមកអត្តិការឋានគរបាលខណ្ឌដើម្បីដោះស្រាយតាមនីតិវិធីគួរបញ្ជាក់ផងដែរថាវីដេអូឃ្លីបប្រហែលជា3នាទីដែលត្រូវបានគេចែកចាយតាមរយៈបណ្ដាញសង្គមបង្ហាញពីទង្វើអសីលធម៌របស់ យុវជន juvenery ក្រុមនេះទាំងដាលពួកគេស្លៀកសម្លៀកបំពែកឯកសន្តានសេះសាលាអើសរសំពត់ខៀវបែជានំគលាប្រព្រឹត្តអង្គើមិនគប3បែបនេះទៅវិញបាយងតាមកាឲ្យដឹងពីអាចារ្យម្ដងម្ដងសិនឯកជួននរិនបានបញ្ជាក់ថាជនដៃដល់ដាលជាភេទទី3និងប៉ាពួកសរុបចំនួន4នាក់ត្រូវបានសមាជិកខាត់ខ្លួននៅចំណុចរងវងមូលវារិញស្ថិតនៅក្នុងស្រុកប្រៃណុកខេត្តបរសេនោះពាក់ព័ន្ធនឹងករណីប្រាប្រាំអង្គើហឹងសាលឺក្មេងស្រីដាលជាសេះសាលាម្នាក់នៅ ខុង9យប់ថ្ងៃទី4ខែមករាឆ្នាំ2024នេះឯកឧត្តមរំស្នៃអាយជួនណរិនអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាក់ថាជនទាំង4នាក់នេះមានទាំងជនដៃដល់អ្នកថតវីដេអូនិងអ្នកផ្សំគំនិតដើម្បីធ្វើសកម្មភាពឯកឧត្តមក៏បានអះអាងទៀតថានៅពេលនេះក្រុមជនបង្កទាំងអស់នេះកំពុងត្រូវបានបញ្ជូនមកកាន់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីធ្វើការស៊ើបនំនិងចាត់វិធានការតាមយន្តវិធីចំណែកឯអាចារ្យធំដែលជាអ្នកប្រាស្រ័យ សង្គមនឹងជាបកគលម្នាក់ដែលស្រឡាញ់នូវវប្បធម៌ផងនោះដោយបានឃើញនៅរឿងរ៉ាវខាងលើនេះនៅថ្ងៃទី4ខែមករាឆ្នាំ2024នេះលោកបានធ្វើការបង្ហោះរូបភាពមួយចំនួននិងភ្ជាប់ជាមួយសារថាកំពេចដ ாம் ឆ្នាំអបអសាទរតំពាំងរលួយវងនេះចាញ់ក្បាលមួយកំពេចមួយបន្ទាប់ពីបានឃើញការលើកឡើងរបស់លោកអាចារ្យធំរួយម៉ោក៏មានបងប្អូនមហាជនអ្នកប្រាស្រ័យប្រទាក់បណ្ដាញសង្គមជាច្រើនបានចូលទៅបញ្ចេញមតិយ៉ាងប្រងព្រាតដោយមានអ្នកខ្លះបានលើកឡើងថាខ្ញុំគ្រប់គ្រងចំណាត់ នេះវាយ1ដើម្បីគម្រាម100ស្មើនឹងអនុវត្តទៅមួយករណីដើម្បីអាចទបស្កាត់បាន100ករណីកុំអោយកើតមានឡើងអ្នកខ្លះទៀតថាចាប់ហើយដាក់វាឲ្យយូរតិចតើកុំចាប់ហើយលេងអីលោកបងលោកបង ប្រភេទខ្មែងពីលបែបនឹងសង្គមរវល់តែរឿងពួកវានឹងបន្តតាមលុបពីនេះក៏មានមតិមួយទៀតបានលើកឡើងថាប្រការបញ្ជាក់នេះមិនមែនជាការចោតប្រកັນបើគ្រាន់តែខត់ខ្លួនយកមកអប់រំហើយធ្វើកិច្ចសន្យាសុំតោះហើយលែងវិញដដែលខ្ញុំគិតថាมันចាំបាច់ចាប់ខត់ល្អជាងខ្ញុំយល់ពីច្បាប់នីតិវិធីតែក៏យកពាក្យអានេះតជនដាក់មុខពេចដាក់ប៉ុនទនេគាខ្លះទៅដើម្បីឲ្យខ្មែងសាក្រោយឆ្លាច់រអអាខ្លះព្រោះឃើញករណីដូចគ្នានេះមានច្រើននេះខ្ញុំគ្រាន់ តែបារំអនាគតថនធានមនុស្សកម្ពុជាតែប៉ុណ្ណោះដោះរោមអស់ហើយមិនមែនអនិតិជនទៀតទេសុំទោសផងរអិលមាត់បន្តិចអត់ជាស្រ័យអភ័យទោររាល់ပြាកពេចមិនសំរុំនឹងខុសឆ្គង